សួស្តីអ្នកទាំងអស់គ្នាថ្ងៃនេះខ្ញុំចង់និយាយពីការដាក់ឧបករណ៍និងអង់តែន router Wi-Fi នៅផ្ទះអតិថិជនតើគួរដាក់ឧបករណ៍ Wi-Fi នៅឯណាក្នុងផ្ទះទីតាំងរបស់ឧបករណ៍បញ្ជូន Wi-Fi ក្នុងផ្ទះគឺជាកត្តាមួយដែលកំណត់គុណភាពនៃសញ្ញាអ៊ីនធឺណិតអំឡុងពេលប្រើប្រាស់ខាងក្រោមនេះជាទីតាំងចំនួន7សម្រាប់ដាក់ Wi-Fi ឲ្យបានត្រឹមត្រូវដើម្បីជួយឲ្យសញ្ញា Wi-Fi មានស្ថិរភាពនិងឈានដល់ល្បឿនខ្ពស់បំផុតមូលហេតុចម្បងមួយដែលធ្វើឲ្យសញ្ញា Wi-Fi របស់គ្រួសារអ្នកយឺតឬខ្សោយគឺដោយសារតែទីតាំងមិនត្រឹមត្រូវរបស់ឧបករណ៍បញ្ជូន Wi-Fi router Wi-Fi មិនគួរត្រូវបានដាក់នៅក្នុងទីតាំងដែលមានឧបសគ្គច្រើនការជ្រៀតជ្រែកនិងឆ្ងាយពីកន្លែងរស់នៅពេកខាងក្រោមនេះគឺជាវិធី7យ៉ាងដើម្បីធ្វើឲ្យ Wi-Fi អ្នកកាន់តែប្រសើរទី1ដាក់ Wi-Fi នៅចំកណ្ដាលផ្ទះចំពោះ router Wi-Fi មិនត្រឹមតែចាក់ផ្សាយក្នុងទិសដៅមួយប៉ុណ្ណោះទេរលកចម្ងាយត្រូវបានបញ្ជូនតាមទម្រង់នៃរលកទឹកគ្រប់ទិសដូច្នេះប្រសិនបើបច្ចុប្បន្នអ្នកដាក់ router Wi-Fi នៅជ្រុងផ្ទះរបស់អ្នកនោះសញ្ញាអ៊ីនធឺណិតមិនអាចគ្របដណ្ដប់ផ្ទះទាំងមូលបានទេលើសពីនេះរលក Wi-Fi ក៏អាចត្រូវបានរារាំងដោយផ្នែកខ្លះដែលបណ្ដាលឲ្យមានការរំខាននិងកាត់បន្ថយគុណភាព Wi-Fi ទីតាំងកណ្ដាលនៅក្នុងផ្ទះដូចជាបន្ទប់ទទួលភ្ញៀវឬបន្ទប់រួមគឺជាទីតាំងដែលសមស្របបំផុតសម្រាប់ដាក់ router ព្រោះតំបន់នេះនឹងមានផ្នែកខ្លះនិងឧបសគ្គតិចតួចដែលអនុញ្ញាតឲ្យរលក Wi-Fi រីករាលដាលស្មើៗគ្នាក្នុងពេលជាមួយគ្នានេះត្រូវប្រាកដថានេះជាកន្លែងដែលអ្នកតែងតែប្រើបណ្ដាញដើម្បីទទួលបានបទពិសោធន៍ល្អបំផុតជាមួយនឹងគុណភាពអ៊ីនធឺណិតទី2ដាក់ Wi-Fi នៅក្នុងទីតាំងខ្ពស់រលក Wi-Fi ភាគច្រើនពី router តាមរយៈ Wi-Fi បញ្ជូនតាមអង់តែនមានទំនោរទៅចុះដូច្នេះការដែលក្រុមគ្រួសារតែងតែដាក់ router នៅលើដីប្រាកដជារារាំងអ្នកពីការទាញយកអត្ថប្រយោជន៍ពេញលេញដូច្នេះវិធីដើម្បីដាក់ Wi-Fi ឲ្យបានត្រឹមត្រូវសម្រាប់ការបញ្ជូនសញ្ញា Wi-Fi ដែលមានស្ថិរភាពបំផុតគឺត្រូវដាក់ modem នៅក្នុងទីតាំងខ្ពស់យ៉ាងហោចណាស់1ម៉ែត្រកន្លះពីដីជាពិសេសសម្រាប់ផ្ទះដែលមានកម្ពស់2ជាន់ឬលើសពីនេះទីតាំង Wi-Fi នេះក៏ជួយឲ្យជាន់ខ្ពស់ទទួលបានរលក Wi-Fi កាន់តែល្អនិងមានស្ថិរភាពជាងមុនទី3ដាក់ modem នៅជិតកន្លែងដែលវាត្រូវបានគេប្រើញឹកញាប់ដើម្បីដាក់ Wi-Fi ឲ្យបានត្រឹមត្រូវនោះគួរតែដាក់ modem Wi-Fi នៅកន្លែងដែលត្រូវបានប្រើប្រាស់ញឹកញាប់ដូចជាការដាក់ Wi-Fi នៅក្នុងបន្ទប់គេងការិយាល័យនិងបន្ទប់ទទួលភ្ញៀវដោយសារឧបករណ៍បញ្ជូន Wi-Fi មានតំបន់គ្របដណ្ដប់ជាក់លាក់ការដាក់ modem Wi-Fi នៅឆ្ងាយពេកនឹងធ្វើឲ្យឧបករណ៍ដែលភ្ជាប់ជាមួយ Wi-Fi បាត់សញ្ញាហើយសញ្ញានៃការភ្ជាប់មិនស្ថិតស្ថេរជាធម្មតា router គ្របដណ្ដប់ពី30ទៅ50ម៉ែត្រក្រោមលក្ខខណ្ឌដ៏ល្អគ្មានឧបសគ្គឬការជ្រៀតជ្រែកក្រៅពីពិនិត្យមើលជួរគ្របដណ្ដប់របស់ router ដោយដៃដោយផ្លាស់ទីឧបករណ៍ដែលបានភ្ជាប់ទៅជិតឧបករណ៍បញ្ជូន Wi-Fi អ្នកអាចប្រើកម្មវិធី Airport Utility App នៅលើ iPhone, iPad ឬកម្មវិធី Wi-Fi Analyzer នៅលើឧបករណ៍ផ្សេងទៀតខ្សែទូរស័ព្ទ Android ដើម្បីពិនិត្យមើលតំបន់ដែលមានការភ្ជាប់ Wi-Fi ដែលមានស្ថិរភាពបំផុតនៅជុំវិញ routerទី4ដាក់ router នៅទីតាំងដែលមានការរារាំងតិចតួច Wi-Fi គឺជាទម្រង់មួយនៃរលកថាមពលអេឡិចត្រូម៉ាញ៉េទិកដែលងាយស្រូបដោយផ្នែកនៅពេលឆ្លងកាត់ផ្ទៃរាបស្មើដូចជាជញ្ជាំងផ្ទៃដែកទ្វារកម្រាលតុជាដើមដើម្បីធានាបាននូវគុណភាពកំឡុងពេលប្រើប្រាស់អ្នកគួរតែរក្សា Wi-Fi ឲ្យឆ្ងាយពីទីតាំងដែលមានសញ្ញាជាច្រើនដូចជាជញ្ជាំងបេតុងស៊ីម៉ង់ទ្វារអាងចិញ្ចឹមត្រីជាដើមជំនួសមកវិញអ្នកគួរតែដាក់ router Wi-Fi នៅកន្លែងបើកចំហធំទូលាយទី5ដាក់ឲ្យឆ្ងាយពីឧបករណ៍អេឡិចត្រូនិកដែលមានប្រេកង់ដូចគ្នាឧបករណ៍អេឡិចត្រូនិកដូចជាទូរទស្សន៍ចាស់មីក្រូវេវឧបករណ៍បំពងសំឡេង Bluetooth ដែលបង្កើតរលកអេឡិចត្រូម៉ាញ៉េទិកក្នុងប្រេកង់ 2.45 GHz និង 5.2 GHz ដែលស្រដៀងទៅនឹងរលក Wi-Fi ហើយបណ្ដាលឲ្យមានការរំខានដល់ការភ្ជាប់បណ្ដាញដោយសារឧបករណ៍ពីរដែលមានប្រេកង់ដូចគ្នានឹងលុបចោលគ្នាទៅវិញទៅមកដើម្បីកំណត់ស្ថានភាពខាងលើអ្នកត្រូវដាក់ modem Wi-Fi ឲ្យឆ្ងាយពីឧបករណ៍អេឡិចត្រូនិកទាំងនេះជៀសវាងការដាក់ត្រួតលើគ្នាឬដាក់វាឲ្យជិតគ្នាទី6ដាក់ឲ្យឆ្ងាយពីវត្ថុលោហៈធំៗនិងកញ្ចក់វត្ថុលោហៈធាតុធំៗនិងកញ្ចក់មានសមត្ថភាពស្រូបរលក Wi-Fi និងឆ្លុះបញ្ចាំងពួកវាត្រឡប់មកវិញ
បណ្ដាលឲ្យរលក Wi-Fi វិលត្រឡប់មកវិញចំនួនជាមួយសញ្ញា Wi-Fi ចូលដែលបណ្ដាលឲ្យមានការរំខានដល់ប្រព័ន្ធ Wi-Fi បើប្រៀបធៀបទៅនឹងផ្ទៃរាបស្មើផ្សេងទៀតដែលមានផ្នែកឆ្លងកាត់ធំដូចជាជញ្ជាំងនិងឈើផ្ទៃកញ្ចក់ធំនិងផ្ទៃលោហៈនឹងមានផលប៉ះពាល់អវិជ្ជមានច្រើនជាងទៅលើស្ថិរភាពនិងគុណភាពនៃការបញ្ជូន Wi-Fi អ្នកគួរដាក់ឧបករណ៍បញ្ជូន Wi-Fi ឲ្យឆ្ងាយពីវត្ថុទាំងនេះដើម្បីធានាថា Wi-Fi មិនភ្លឹបភ្លែតនិងទី7ដាក់នៅកន្លែងត្រជាក់កន្លែងបើកចំហនិងត្រជាក់ក៏ជាមធ្យោបាយមួយក្នុងការដាក់ Wi-Fi នៅក្នុងផ្ទះឲ្យបានត្រឹមត្រូវដើម្បីជួយបង្កើនប្រសិទ្ធភាពប្រើប្រាស់ទីតាំងក្តៅដូចជានៅជាប់ទូទឹកកកជញ្ជាំងដែលប្រឈមនឹងពន្លឺព្រះអាទិត្យឬនៅជិតចង្ក្រានអាចបណ្ដាលឲ្យឧបករណ៍បញ្ជូន Wi-Fi ក្តៅនិងងាយខូច Wi-Fi ក៏ជាឧបករណ៍អេឡិចត្រូនិកដែលមានការសាយភាយកម្ដៅមិនល្អនៅពេលដែលសីតុណ្ហភាពក្តៅពេកវានឹងធ្វើឲ្យបណ្ដាញភ្លឹបភ្លែតហើយ router នឹងត្រូវបានផ្ដាច់ជាបន្តបន្ទាប់ដែលនាំឲ្យខូចអ្នកគួរទុក Wi-Fi របស់អ្នកនៅជិតបង្អួចក្នុងម្លប់ឬកន្លែងត្រជាក់ដើម្បីធានាថាមុខងារបញ្ចេញកម្ដៅរបស់ Wi-Fi ដំណើរការបានល្អជាចុងក្រោយសូមអរគុណបងប្អូនជាទីស្រឡាញ់ទាំងអស់ដែលយកចិត្តទុកដាក់តាមដានពីដើមរហូតដល់ចប់សូមអរគុណ